មូលដ្ឋានទ័ពរបស់ប្រទេសអាមេរិកវាមានច្រើនកន្លែងទៀតវាមានច្រើនកន្លែងក្នុងនោះអាមេរិកនិយាយទៅប្រទេសរបស់គេគេមានមូលដ្ឋានរបស់គេហើយបាទរួចហើយគេពង្រាយមូលដ្ឋានទ័ពរបស់គេទៅប្រទេសសម្ព័ន្ធមិត្តរបស់គេនោះអឺរ៉ុបអាស៊ីអាហ្វ្រិកអីគេមានក៏ប៉ុន្តែទ័ពដែលធំជាងគេគឺមាននៅអឺរ៉ុបនេះណានៅអឺរ៉ុបអឺរ៉ុបហ្នឹងគឺមាននៅប្រទេសសំខាន់សំខាន់អ្នកមានមួយចំនួនដូចជាបែលហ្សិកដូចជាអាល្លឺម៉ង់នេះណានិងអង់គ្លេសបាទប្រទេសទាំងអស់នេះគឺជាមូលដ្ឋានទ័ពដ៏ធំរបស់សហរដ្ឋអាមេរិកដែលមានគ្រប់ទាំងអស់តាំងពីយន្តហោះចម្បាំងតាំងពីរថក្រោះតាំងពីមតិហ៊ានតាំងពី B-52 អញ្ចឹងទេនៅពេលដែលមានសង្គ្រាមរបៀបនេះនេះសួរថាអឺរ៉ុបនឹងយ៉ាងម៉េចទៀតអឺរ៉ុបនឹងភ្ញាក់ផ្អើលទៀតណាតាមមានសង្គ្រាមដល់ពេលរុស្ស៊ីលុកលុយចូលប្រទេសអ៊ុយក្រែនពុបដបងអស់យកពុយយកទឹកដីខេតគីវរបស់អ៊ុយក្រែនស្មានតែយកតែប៉ុណ្ណឹងសំទោសឲ្យចប់ប៉ុណ្ណឹងទេមានអីថ្ងៃទី24ខែកុម្ភៈលើកទ័ពមករំងរៀបរួចហើយទ័ពនៅព្រំដែននោះតាំងពីព្រំដែនរុស្ស៊ីជាប់អ៊ុយក្រែនក៏រៀបតាំងពីព្រំដែនបេឡារុសទៀតជាប្រទេសមួយដែលនៅជាប់នឹងរុស្ស៊ីបាទក៏ឲ្យកងទ័ពរុស្ស៊ីនឹងមករៀបទ័ពនៅលើប្រទេសរបស់ខ្លួនទៀតអ្វីដែលយើងបារម្ភគឺកងទ័ពរបស់អាមេរិកដ៏ធំនៅអាល្លឺម៉ង់បានចល័តមកប៉ូឡូញហើយអញ្ចឹងអាមេរិកក៏មកនឹងហើយស្អីមកទៀតយន្តហោះក៏ទៅមកបាទយន្តហោះក៏ទៅមកបាទអញ្ចឹងមានន័យថាអាមេរិកចល័តមូលដ្ឋានទ័ពដែលធ្លាប់ទៅនៅឆ្ងាយពីទឹកដីរបស់រុស្ស៊ីមកនៅគៀកជាមួយនឹងរុស្ស៊ីមានន័យថាមកជាប់នឹងព្រំដែនរបស់អ៊ុយក្រែនឃើញហើយប្រិមិត្តអញ្ចឹងប្រសិនបើរុស្ស៊ីអង្កលទៅមុខទៀតអាមេរិកនៅនេះស្រាប់អាមេរិកគឺ NATO នឹងហើយនៅប៉ូឡូញនឹងស្រាប់ហើយប៉ូឡូញអនុញ្ញាតឲ្យដាក់មូលដ្ឋានទ័ពមកពីព្រោះគាត់អត់ជឿលោកពូទីនទេព្រោះប៉ូឡូញគឺជាសមាជិករបស់អង្គការ NATO រួចហើយប្រទេសមួយចំនួនទៀតដែលជាសម្ព័ន្ធមិត្តគឺក្នុងនោះគឺរូម៉ានីរូម៉ានីក៏ជាសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនដែរអញ្ចឹងការដែលចល័តមូលដ្ឋានទ័ពដ៏ធំរបស់ខ្លួនពីប្រទេសអាល្លឺម៉ង់មកនៅប្រទេសប៉ូឡូញដែលជាប់ជាមួយនៅអ៊ុយក្រែននេះនៅគៀកជាមួយរុស្ស៊ីនេះហើយរុស្ស៊ីបាញ់ដល់មីស៊ីលរបស់រុស្ស៊ីបាញ់ដល់ប៉ូឡូញហើយមីស៊ីរុស្ស៊ីបានគម្រាមហើយប្រសិនបើនេះអាកន្លែងហ្នឹងឯងទៀតមកលោកពូទីនក៏ថាប្រសិនបើតែរហូតប្រសិនបើមានមូលដ្ឋានទ័ពឬក៏កន្លែងចោះចតរបស់ F-16 យន្តហោះចម្បាំង F-16 របស់អាមេរិកមកនៅក្នុងតំបន់ជិតនឹងរុស្ស៊ីអត់លើកលែងទេបើមកចតហើយមកទម្លាក់លើកងទ័ពរុស្ស៊ីប្រជាជនរុស្ស៊ីលោកពូទីនគាត់ថាគាត់អត់លើកលែងទេវាគាត់បាញ់កំទេចហើយហើយរឿងហ្នឹងគឺលោកពូទីនគាត់ថាស្របច្បាប់ទៀតនេះអូបាម៉ាគាត់បាញ់មកប៉ូឡូញឯអូបាម៉ាថានេះយន្តហោះ F-16 របស់អ៊ុយក្រែនវាហោះចេញពីនឹងទៅឯឥឡូវពលានហ្នឹងឯរុស្ស៊ីដាក់ឈុចពីព្រោះរុស្ស៊ីដឹងទៀតដឹងគេដឹងយើងទាំងអស់គ្នាទៀតរុស្ស៊ីក៏ដឹងពីអាមេរិកអាមេរិកក៏ដឹងពីរុស្ស៊ីមិនមិនដឹងទេរាល់ថ្ងៃនេះណាទៀតណាអ្វីដែលអ៊ុយក្រែនបាញ់ចំចំមកចំណុចមួយចំនួនដែលរុស្ស៊ីដែលជាទីតាំងមូលដ្ឋានយុទ្ធសាស្ត្ររបស់រុស្ស៊ីហ្នឹងបានផ្កាយរណបនឹងព័ត៌មានច្បាស់លាស់ពីលោកខាងលិចនឹងឯងពីអាមេរិកនឹងឯងប្រិមិត្តមានអាយុវែងចំណាស់ធ្លាប់ធ្វើទាហានប្រិមិត្តដឹងហើយគិញនឹងសំខាន់ណាស់ដែលផ្ដល់ព័ត៌មានថាតើសត្រូវនៅកន្លែងណាខ្លះអីកន្លែងណាខ្លះពេលខ្លះនឹងឡើងលើចុងឈើមែនទេបងបងទាហានចាស់ចាស់មុននោះឡើងលើចុងឈើដាក់រីម៉ែលខ្លះនឹងអត់មានរីម៉ែលមើលផងមើលមកនៅមកនៅឡើងលើចុងឈើតែនេះអត់ទេទៀន
អត់មានចង់ឈើមានអីគេបាញ់ធ្លាក់តែឡោះហើយនោះកែរណបអ្វីដែលកំពុងតែពេញមេឃបច្ចុប្បន្ននេះគឺដ្រូនទៀតគឺដ្រូនអាដ្រូនបជានោះទៀតបជាអាដ្រូនអត់មនុស្សបើកហ្នឹងហើយនឹងអាក្របបែកដ្រូនហ្នឹងក៏ខ្លាំងទៀតអានោះអត់មនុស្សបើកទេវាបជាមកហ្មង100គីឡូ200គីឡូអ៊ុយក្រែនធ្លាប់បជាដ្រូនរបស់ខ្លួនចូលទៅដល់ទីក្រុងមូស្គូប្រហែលជា8 900គីឡូម៉ែត្រទៅដល់ហើយទៀតទៅដល់ហើយអញ្ចឹងទេអ្វីដែលកំពុងតែកើតឡើងនៅពេលបច្ចុប្បន្ននេះពិភពលោកកំពុងបារម្ភតេហ៊ានអាមេរិកមនុស្សចិត្តនឹងហើយហាលោកពូទីនក៏ថាគាត់អត់ឈប់ទេគាត់នឹងទៅមុខទៀតអ្វីវានឹងកើតឡើងទៀតអ្វីវានឹងកើតឡើងអញ្ចឹងទេប្រសិនបើវាមានការប៉ះពាល់ទៅដល់ប្រទេសដែលជាសមាជិករបស់អង្គការ NATO ទាំងអស់នេះបងការណាតូណោះនេះអង្គការណាតូមានច្បាប់ផ្ទៃក្នុងរបស់គេមាត្រា5បានសរសេរថាប្រសិនបើសមាជិកអង្គការណាតូដែលមាន32ប្រទេសហ្នឹងប្រទេសណាមួយត្រូវសត្រូវឈ្លានពានប៉ះពាល់ដូចជាដូចជាបាទឧទាហរណ៍ទេណាទីណាបើ F-16 របស់អាមេរិកមកនៅនេះដីប៉ូឡូញនេះហើយរុស្ស៊ីដឹងរុស្ស៊ីបាញ់ធ្លាក់ដល់ដីរុស្ស៊ីងាប់ប្រជាជនរុស្ស៊ីអាសំទោសងាប់ប្រជាជនប៉ូឡូញអញ្ចឹងវាខុសវារំលោភតមាត្រាទី5របស់អង្គការណាតូហើយថាបើសម្ព័ន្ធមិត្តសមាជិករបស់គេត្រូវបាញ់ត្រូវរំលោភគឺគេទាំងអស់គ្នាហ្នឹងគឺ30ជាប្រទេសហ្នឹងនឹងរួមគ្នាដើម្បីការពារសត្រូវដែលឈ្លានពានប្រទេសសមាជិករបស់គេមួយនោះអញ្ចឹងរូម៉ានីក៏នេះដែរក៏ជាសមាជិកដែរយ៉ាងវាអាចទេថាលោកខាងលិចឬក៏អាមេរិកយក F-16 មកដាក់នៅនេះដាក់នៅនេះហោះមកនេះ F-16 ប្រសិនបើថាចង់ហោះមកនេះទៀតណាបាទ F-16 ឧទាហរណ៍ឥឡូវជប់បាទឧទាហរណ៍នៅនេះសិននេះមកអញ្ចឹងមកនេះមកត្រឹមនេះបានហើយទៀតបាទនេះអត់ F-16 មកត្រឹមនេះរហ័សបាញ់ចូលទៅបេការ៉ុតនេះហើយជា70ម៉ែត្រឯងអត់70គីឡូឯងពីព្រំដែនបាញ់ចូលហោប្រសិនបើមាន F-16 ទៀតទៅពីរូម៉ានីអមរូម៉ានីក៏នៅនេះអនៅនេះឥឡូវនឹងចង់ទៅដើម្បីកំទេចនេះសំទោសចេះទៀតនេះមកអញ្ចឹងមកទៅបាទសួរថាកំទេចពួកខាងរត់ក្រោះឬក៏ទាហានរបស់អ៊ុយក្រែនបានទេអាសំទោសរុស្ស៊ីបានទេបានទេហើយបាននឹងគ្រោះថ្នាក់ណាស់ណាខូចខាតណារុស្ស៊ីលោកពូទីនសប្បាយចិត្តទេដល់ស្លាប់កងទ័ពរបស់គាត់ខូចខាតយុទ្ធភ័ណ្ឌយោធារបស់គាត់គាត់អត់សប្បាយចិត្តទេនឹង F-16 ហ្នឹងហើយអា F-16 ហ្នឹងមានប្រសិទ្ធភាពមែនទេវាឆ្លាតវៃវាដឹងពីសត្រូវរបស់វានៅប្រហែលជាខ្ញុំបាទមិនច្រឡំទេប្រហែលជា300គីឡូហ្នឹងវាដឹងទៀតដឹងមកហើយសត្រូវនៅទីនេះសត្រូវនៅទីនេះមកពីក្រោយមកពីមុខមកពីក្រោយរដាររបស់វាមានទាំងអស់នៅក្នុងមុខអ្នកបើកបរនេះបើកបរយន្តហោះហ្នឹងអញ្ចឹងវាឆ្លាតវៃវាដឹងហើយកុំភ្លេចនេះទៀតណាផ្កាយរណបពេលដែលគេប្រតិបត្តិការគេមានសម្ភារៈគេមានឧបករណ៍របស់គេគ្រប់គ្រាន់ទាំងអស់អាយន្តហោះឲ្យខ្ពស់រួចហើយរ៉ាដារបស់វាចាប់ពួកកាយណប់វានៅខ្ពស់អានឹងមួយហើយតែអាយន្តហោះដែលហោះពីលើផ្ទៃដីរបស់យើងនេះហោះពួកវាហោះខ្ពស់គួរអសមដែលមិនអាចបាញ់ដល់វាទេតែក៏មិនប្រកាសទេតែបើបាញ់វាដឹងថាគ្រាប់នឹងចេញមកហើយពីពួកគ្រាប់ក៏ភ្លើងធំមីស៊ីលធំទេណាវាមិនមែនហោះពឹកដូចក្របកភ្លើងយើងដែលយឺមើអត់តាន់នោះទេអានេះវាមកដឹងតាគាត់ថាផ្ទុះពឹបភុចមានពន្លឺបាត់វាភ្លើងបាត់មិនអញ្ចឹងទេណាមានភ្លើងបាត់អារ៉ាដាចាប់បានបាត់ពឹបហោះមានភ្លើងកន្លែងណាស់ហើយអូអាមីស៊ីលលេខនេះអាមីស៊ីលប៉ុណ្ណេះចេញមកហើយវាដឹងបាត់
นึ่งบ้านวิทย์ครูนวิอาลองไอ้พวกหรือก็วิจ่อไอ้เตี๊ยบหรือก็วิเต้ากับหลายสิ่งวิห้อเชี่ยเชี่ยบานแต่ปีพระกระเต้าได้เตี้ยมีมีแมนหักรันใบต่างๆนี่ก็มันแต่นี่จังจะเรียบจูนท่าไปเจ๊กวิเชี่ยสมัยนี้วิถมเนบนะมือสเตรมมอดอลนาให้ดอลนาให้สับลือโซกับเพลิงกีซันปวดเหียนลุ่นน้องการนอตตาเจงจะให้มาเนาะปุ๊บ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 สังไซรับปุ๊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 บทำไมก็ฮอปดังบัดสเตรมน้องขมุกดังบัดดาวสเตรมขมุกดังตะกี้เตรียมไหมมาไอ้มาตะโพมอ้ามือจะได้ขมังนะอาดมือจะเจงมือจะเตี้ยดาวลือปุ๊บปุ๊บปุ๊บถอยกรึบเตรียมจำหมอเมียนไอ้มาดอนก็ดักผู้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 จ้าจ้าอย่างนั้นสังเกตเมนูอุยแกรนหรือก็กลายนับเซ็ปัจจุบันนี้ดูชนะได้เปลี่ยนเนื้อลาวตีที่กรงจัดซิวยาปีใดกองตอบอุยแกรนบันไดสายปรมีนในยูวอยออฟอุยแกรนบานจบสายกาปิดไงตีพรำมุยกากดาบันนักธาโยงตามการสร้างคิริรบกรมแนววิพีในกรมวิจิสารศึกษาสิกริมบานังธากองโตรุซีในไต้บรรทอวิลุกยังสมบัติดำใบวิกพัดไหลปรวดสมรภูมิในติกรงชาซิวยาในครองไข่ดุนยังบัตุจีกองตัวรบพติมามันนิตรบานริกามักธาบัดบังตัวดอเตอร์ดับมือแนกกระดอยดุยงตามประพบปรวินาใดนิบานังธารุซีบังการกาวิลุกดำใบเวกันกับติกรงชาซิวยาปีกองตัวอุกเรนมีเมียนระยะไปจวบใบตะบุญไข่เตหอยใต้บรรทอนสำหรับโกดังในลาวดุติติกรงนี้บรรทานบำนังบักทาตรบานกำติคลายติจิไพเตหาวในกรอบกำพลึงท่อมระบักกองตัวรุสีสกเรียกาบาดังทากองตัวรุสีได้บัดบังตัวยังสมบัติในติกรงชาซิยาได้ตามบำนังบักทาอาจมีดอกตึกดับมือแน่นอนกิธาเรศนาโตเรศนาท่อมในกองตัวอุกเรนโชนึกดำบันชาซิยานี่คือบัดบังสื่อแต่ถึงอ๋อกาปีประมาณสัปดาห์มกนี่วิรัสนาโต้หมวยได้มีตัวหมวยปอนเนี่ยบัดบังสื่อแต่ถึงอ๋อแล้วกรมเนี่ยสร้างคิวรักขึ้นท่าดับบันที่กรงชาซิยานนี่กองตัวรัสเซียบัดบังดอกตัวดับมือเนี่ยน้องกาได้ตัวรัสเซียบัดบังยังสบายนี่คือรัสเซียวิรุณคลั่งโจตึงดับบันหมวยนี่ปัตย์เตอร์บันปัตย์ตึงกิจจะมุ่งหน้ากับบังสำหรับบังประหารอย่างคลั่งปีสำนักกองตัวอุกเรนกิตาประสันมากองตัวรัสเซียเวียยกบ้านติดกรงชาชิยาปีใดอุกเรนกรุสีมีระบาดเหยียบน้องกาเวลกโจเตอร์ลำบานเซมเซจิตรถเตียงลำบานคาคิวในพิไอซานปฏิพังได้ได้จบหนึ่งคายดึงยังดีมันนายสายปรมีนดิฟสเตดบานอันดังถาการปิดท้ายติบัยกักรากองตอรุซีเวกันกับบานพุ่มจิจระนึกจุมวิญดำบันชาซิยาตนี่ปิดใดระบักกองตอบอุยเกรนหายอุยเกรนกับบานดอกตอบเจงปีพุ่มจังลุกเตียดพองได้ซาติกรองกำพลึกทมระบักรุซีบังสโรยจังคลังอุยเกรนสำหรับดอกตอบระบักลวนเจงปีในมุยในชาซิยาตนี่มันอาจตบตุลบานจมพูกาวิลุกจังสมบัติปีกองตัวรัสเซียรัสเซียบางประบัติกามันตรมไตเวียโจชาชิยาได้กำเพลิงทอมรุตีคือบังสรุปโดยการตำแหน่งกรบใบติดผ่องเมื่อบินเชียกากองตัวอุกเรนนำเสนอเอเลซังซิสกี้บานก็สมกอลท่าขณะนี้สกามเพียบในการประยุทธ์ที่นึกสายเตรียมจูติมุกในเพียงกายปฏิริเรียดาคลังจังอ๋อในขณะได้อุยเกรนก็จับดาวเวียบเบาเลือดติดตั้งระบักกองตัวรัสเซียพอกได้หนุกแต่รัสเซียบังการกาวิลุกยังสมบัติได้ตามดำนังหมดฐานรัสเซียบังการตัวโจตึดำบันจิเชิญสมรภูมิจิเชิญจิบเซกคือนึกชาสิยานิบัตุจิรัสเซียบัดบังตัวดาวตึดับมือนักดาวกรุซีมันดอดได้เจงพีชาซิยาหนุกตีกองทัพอุกเรนดักกาบรมธาประสันบารุซีเวียยกบานที่กรงชาซิยากรุซีเงยนังเวียลุกโจตึกตำบลเซมเซตีนเมดูจีที่กรงโกสเตนนิดิกาที่กรง
Drakiska ទីក្រុង Gramatos និងទីក្រុង Slojak ជាដើមពីខាងក្នុងនៃទឹកដីរុស្ស៊ីវិញសេចក្តីរាយការណ៍របស់សារព័ត៌មាន Defense Blogs ចុះផ្សាយថារុស្ស៊ីកំពុងតែបង្កើនទ័ពនៅតំបន់មួយឆ្ងាយពីព្រំដែននៃប្រទេសអ៊ុយក្រែនដែលក្នុងនោះរុស្ស៊ីប្រមូលទ័ពរកក្រោះនិងរកក្រោះ T-72 T-90 និង T-14 ដែលទើបផលិតថ្មីកំពុងតែត្រៀមដើម្បីបញ្ជូនចូលទៅសមរភូមិរុស្ស៊ីប្រមូលផ្ដុំកម្លាំងទ័ពនៅខាងក្នុងដ៏ជ្រៅនៃទឹកដីរបស់ខ្លួនបើតាមសេចក្តីរាយការណ៍របស់ Defense Blog នោះរុស្ស៊ីទំនងនឹងចាប់ផ្ដើមបើការវិលុកត្រង់ត្រីធំជាថ្មីម្ដងទៀតនៅប្រមាណថ្ងៃខាងមុខទៀតនេះហើយឥឡូវនេះនៅក្នុងខេត្តដូញេកដែលរុស្ស៊ីប៉មយកឲ្យបានពីអ៊ុយក្រែននៅអំឡុងខែកក្កដានេះបើតាមដំណឹងមកថារុស្ស៊ីបានដាក់ពង្រាយថែមទៀតហើយនៅប្រព័ន្ធការពារដែនអាកាស S-350 វាជាប្រភេទអាវុធចំនួនថ្មីទៀតដែលរុស្ស៊ីទើបតែផលិតឡើងនេះហើយដាក់ពង្រាយនៅខេត្តដូញេកនេះដើម្បីការពារការវាយប្រហារដោយកងទ័ពអាកាសចេញពីប្រទេសអ៊ុយក្រែនដែលអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំង S-16 ពីពួកសម្ព័ន្ធមិត្តនៅប្រមាណថ្ងៃខាងមុខទៀតនេះ S-16 នេះហើយដែលរុស្ស៊ីចាត់ទុកថាវាជាដំណាក់ការដែលអ៊ុយក្រែនអាចនឹងប្រើប្រាស់យ៉ាងសកម្មដើម្បីវាយប្រហារចូលខាងក្នុងនៃទឹកដីរុស្ស៊ីដែលរុស្ស៊ីចាំបាច់ត្រូវតែឆ្លើយតបគេរំពឹងថា S-16 មកដល់រុស្ស៊ីនឹងផ្ដើមបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលដើម្បីកំទេចយន្តហោះរបស់ពួកប្រចាំប្រទេសនេះតែនៅពេលនេះរុស្ស៊ីបាញ់ប្រហារដោយបាញ់លើមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែននៅភាគខាងលិចប្រទេសដែលមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនហើយកំពុងតែធ្វើឡើងដើម្បីបំរុងទទួលយកការចុះចតរបស់ F-16 ជំនួយទៅឲ្យអ៊ុយក្រែនរបស់ពួកប្រចាំប្រទេសនេះសហរដ្ឋអាមេរិកប្រកាសបញ្ជូនប្រព័ន្ធមីស៊ីលប៉ាធីយូត8គ្រឿងទៅឲ្យអ៊ុយក្រែនដើម្បីទៅដាក់ពង្រាយការពារទីតាំងរបស់ F-16 នេះព្រោះថាបើពុំមានការដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសយ៉ាងរឹងមាំពីសហរដ្ឋអាមេរិកនោះទេគឺមូលដ្ឋានទ័ព F-16 របស់អ៊ុយក្រែននៅលើទឹកដីរបស់អ៊ុយក្រែនអាចនឹងបាញ់កំទេចដោយក្រុមមីស៊ីលផ្លោងអន្តរទ្វីប Ballistic របស់រុស្ស៊ីយ៉ាងងាយបំផុតសង្គ្រាមរ៉ាពេលនេះវាចូលដល់ជិត29ខែហើយទ័ពរុស្ស៊ីនិងទ័ពអ៊ុយក្រែននៅតែប្រយុទ្ធគ្នាមិនលុះថ្ងៃណាឡើយយោងតាមការចុះផ្សាយដោយការធ្វើបច្ចុប្បន្នភាពជាថ្មីម្ដងទៀតពីក្រសួងការពារជាតិអ៊ុយក្រែនអ៊ុយក្រែនអង្គថាកងទ័ពរុស្ស៊ីបាត់បង់ហត់ឡើងដល់ទៅជាង540,000នាក់ហើយការបាត់បង់ទ័ពរបស់រុស្ស៊ីយ៉ាងសម្បើមនេះឥឡូវនេះមានការចុះផ្សាយថាសមរភូមិតូចមួយប៉ុណ្ណោះនៅក្នុងខេត្តដូញេកភាគខាងកើតប្រទេសគឺរុស្ស៊ីបាត់បង់ដល់ទៅ100,000នាក់នោះការបាត់បង់ទ័ពរបស់រុស្ស៊ីមានការកើនឡើងហក់ឡើងខ្ពស់នៅអំឡុងឆ្នាំ2024នេះជាពិសេសគឺការបាត់បង់ទ័ពរបស់រុស្ស៊ីហក់ឡើងខ្ពស់នៅពេលដែលរុស្ស៊ីផ្ដើមការវាយបកដើម្បីវាយកទីតាំងពីកងទ័ពអ៊ុយក្រែននៅសមរភូមិគ្រប់សមរភូមិទាំងអស់ដែលលាតសន្ធឹងដល់ទៅជាង1200គីឡូម៉ែត្រតែសូមរំលឹកថាកាលពីឆ្នាំ2023នៅពេលដែលរុស្ស៊ីវាយកបានទីក្រុងបាក់មុតនៅក្នុងខេត្តដូញេកភាគខាងកើតប្រទេសនេះគឺរុស្ស៊ីចំណាយទ័ពដល់ទៅជាង50,000នាក់ដែលសមរភូមិដល់តូចមួយទីរុស្ស៊ីបាត់បង់ទ័ពនៅសមរភូមិបាក់មុតឥឡូវនេះចុះផ្សាយថារុស្ស៊ីបាត់បង់ទ័ពដល់ទៅ100,000នាក់នោះនៅសមរភូមិឆាស៊ីយ៉ានោះគឺរឿងនេះបាននាំឲ្យអ្នកសង្កេតការណ៍អ្នកវិភាគវាយតម្លៃថាមហាអំណាចរុស្ស៊ីបើដោយការចុះផ្សាយរបស់សារព័ត៌មាន Q Independent សារព័ត៌មានរបស់អ៊ុយក្រែនចុះផ្សាយដោយស្រង់ចេញពីក្រុមអ្នកស្រាវជ្រាវនៃវិទ្យាស្ថានសិក្សាសង្គ្រាមមួយដែលវិភាគអំពីសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែននេះគេថារុស្ស៊ីបាត់បង់ទ័ពយ៉ាងសម្បើមដូចនេះវាមិនខុសអីដែលរុស្ស៊ីកំពុងតែប្រឡែងលេងយ៉ាងគ្រោះថ្នាក់បំផុតនៃអាយុជីវិតរបស់កងទ័ពខ្លួននៅលើសមរភូមិដែលមិនទាន់ឃើញសញ្ញានៃការឈ្នះអ៊ុយក្រែននោះទេ